បាទគ្រប់បាទជំរាបសួរពុកម៉ែបងប្អូនបាទលោកអ៊ំលោកពូដែលជាប្រិមិត្តបាទទាំងចាស់ទាំងថ្មីបងប្អូនណាបាទថ្ងៃនេះទើបតែទិញបានមកគ្រឿងទៀតបងប្អូនអើយបាទឡាននៅសនំសិនតែមនៅសិនមកជុំបាទឈ្នន់ជើងបាទពាក្យតបូលើនឹងមានគ្រប់មកផ្លែតែម្ដងបងប្អូនណាបាទឡានទើបតែទិញពីអ្នកជិះបាទទិញពីអ្នកប្រើបានបងប្អូនអើយបាទទាំងទឹកថ្នាំក៏នៅសិនច្រើនបាទហើយយ៉ាន់សិនសបកថ្មីបងប្អូនបាទហើយមួយចង្គៀងវិញនៅថ្មីមែនតើបងប្អូនបាទជាមួយចង្គៀងវិញនៅថ្មីមែនតើបាទប្រភេទចង្គៀងសិនបាទហើយពណ៌ទឹកមាសបងប្អូនណាបាទឡាននេះពណ៌ទឹកមាសបងប្អូនបាទរៀបចំបាទឥឡូវនឹងរៀបចំលាងម៉ាស៊ីនបោកពុកសម្អាតពូលីឲ្យមកស្អាតហើយបាទហើយប្រភេទផ្លាកលេខវែងបងប្អូនណាបាទភ្នំពេញ 2K3778 បងប្អូនណា3778បាទទឹកថ្នាំស្អាតបាទម៉ាស៊ីននេះអែមមែនតើបងប្អូនបាទម៉ាស៊ីនឆេះបងបាទឥឡូវនឹងគឺម៉ាស៊ីនកំពុងតែឆេះបាទឆេះស្ងាត់មែនតើបងប្អូនណាបាទឆេះស្ងាត់មែនតើបាទបងប្អូនបាទឡាននេះគឺខ្ញុំលក់តម្លៃធូរទេបាទខ្ញុំលក់តម្លៃក្រោម10000បងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានឡានស្អាតចង់បានឡានដែលជិះទៅក្នុងកម្មវិធីបាទចង់ជិះឡានដើរលេងបាទចង់ទិញទៅជិះដើរលេងស្រួលសុខភាពបាទ complex ណាជាមួយនឹងបាទ Lexus RX 300បងប្អូនបាទយរុំគឺជាប្រភេទឡានដែលនិយមបាទក្នុងការប្រើប្រាស់ហើយក៏ជាប្រភេទឡានដែលធន់បាទនឹងការប្រើប្រាស់បាទពាក់ព័ន្ធជាមួយនឹងគ្រឿងបន្លាស់គឺសបោហើយប្រភេទឡាននេះគឺធន់មែនតើបងប្អូនបាទការប្រើប្រាស់វិញគឺមិនងាយខូចមិនងាយមានបញ្ហាទេបាទហើយតម្លៃគឺធូរមែនតើបងប្អូនណាបាទតម្លៃត្រឹមតែបាទ7000ជាង8000ជាងនេះបងប្អូនបាទតម្លៃធូរធូរមែនតើបងប្អូនបាទសម្រាប់ឡានបាទដែលមាននៅក្នុងទីតាំងឃ្លាំងសុខហេងគឺជាប្រភេទឡានដែលរៀបចំបាទឲ្យស្អាតស្អាតបាទទាំងម៉ាស៊ីនសាច់ដែកស្អាតបាទជាប្រភេទឡានមិនមានប្រវត្តិបាទកាត់តឬក៏ស្ងោដោពណ៌ទេបាទហើយជាប្រភេទឡានដែលនៅសនំសនំតែម្ដងបងប្អូនណាបាទឡាននៅសនំសនំបងប្អូនបាទមកមើលទឹកថ្នាំមកជុំបាទឈ្នន់ជន់ជើងបាទហើយមកមើលជាមួយនឹងយ៉ាន់បាទវិកាតបូលើបាទបងប្អូនបាទហើយមកមើលណាសបកបាទគាត់នៅថ្មីដែរបងប្អូនណាបាទយ៉ាន់សិនបាទប្រភេទយ៉ាន់នេះយ៉ាន់សិនសបកនៅថ្មីថ្មីបងប្អូនណាបាទសបកនៅថ្មីថ្មីបងប្អូនអើយបាទសបកថ្មីមែនតើហើយមកមើលក្លុកលៀតកង់បងប្អូនបាទក្លុកលៀតកង់បាទខ្ចីបាទក្លុកលៀតកង់នេះនៅសនំទាំងអស់បងប្អូនណាបាទនៅសនំតែម្ដងបាទហើយតម្លៃធូរមែនតើបងប្អូនបាទតម្លៃធូរមែនតើបាទត្រឹមតែ8000ជាងនេះបងប្អូនបាទសម្រាប់ឡានមួយគ្រឿងនេះបាទតម្លៃ8000ជាងទេបាទគឺតម្លៃចរចាបានប្រភេទឡានស្អាតរៀបចំហើយមកអែមបាទឡាននេះទិញហើយយកទៅជិះបានណាបាទទិញហើយយកទៅប្រើបានបាទជាមួយនឹងឃ្លាំងបាទជាមួយនឹងឃ្លាំងបាទដូប្រេងម៉ាស៊ីនដូប្រេងប្រអប់លេខបាទឆែកជើងក្រុមបាទតេស្តម៉ាស៊ីនតេស្តប្រអប់លេខហើយមកស្អាតពុកម៉ែបងប្អូនចាំតែទិញហើយយកទៅជិះបាទទិញហើយយកទៅប្រើបានបាទហើយតម្លៃធូរតម្លៃពិសេសមែនតើបងប្អូនណាបាទដូចខ្ញុំបានបញ្ជាក់អញ្ចឹងបាទហើយបើប្រសិនជាពុកម៉ែបងប្អូនចង់ដឹងបាទព័ត៌មានលម្អិតអាចទៅសួរបានណាតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់បាទនៅខាងក្រោមនៃចំណងជើងបងប្អូនណាបាទតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់បាទនៅខាងក្រោមនៃចំណងជើងឬក៏ពុកម៉ែបងប្អូនបាទចំណាយពេលអាចអញ្ជើញមកមើលឡានដល់ឃ្លាំងបាទដល់ក្រាស់ផ្ទាល់បាទសាក់តេសបាទជាក់ស្ដែងតែម្ដងណាបាទបងប្អូនបាទពុកម៉ែបងប្អូនឡើយខ្ញុំទៅបង្ហាញផ្នែកខាងគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទនេះមកមើលគ្រឿងក្នុងទៀតដែរបងប្អូនណាបាទហើយមុននឹងបង្ហាញគ្រឿងក្នុងខ្ញុំបង្ហាញគ្រឿងជាប់សាច់អញ្ចឹងសិនបងប្អូននេះមកមើលគ្រឿងជាប់សាច់អញ្ចឹងបាទកងតាក់ចុចកញ្ចក់បាទភ្លីក្លុកកលៀតគ្រឿងក្នុងសាច់ដែកនៅសនំសនំទាំងអស់បងប្អូនណាបាទសាច់ដែកនៅសនំសនំហើយមើលកប៉ៅអញ្ចឹងនេះបាទក៏នៅស្អាតដែរបាទកប៉ៅអញ្ចឹងស្អាតបាទភ្លីក្លុកកលៀតយល់មបាទប្រភេទលុយស៊ីពុកម៉ែបងប្អូនដឹងថាជាប្រភេទឡានដែរធននឹងការប្រើប្រាស់ហើយពាក់ព័ន្ធជាមួយនឹងគ្រឿងបន្លាស់សបោហើយប្រភេទឡាននេះគឺពេញនិយមមែនតើបាទក្នុងការប្រើប្រាស់ណាបាទហើយមើលសំពុកឲ្យស្អាតអស់ហើយបងប្អូនបាទសំពុកស្អាតបាទគ្រឿងក្នុងក្លុកកលៀតនេះគឺនៅមកស្អាតអស់ហើយបងប្អូនណាគ្រឿងជ័រសាច់អញ្ចឹងបាទហើយខាងក្រោយនឹងក៏នៅស្អាតដែរបងប្អូនអើយបាទបាទឡានដែលរៀបចំតុបតែងឲ្យស្អាតបាទឡានរៀបចំបាទតុបតែងឲ្យស្អាតស្អាតបាទគ្រឿងក្នុងសាច់អញ្ចឹងបងប្អូនអើយបាទហើយឡានបាទតម្លៃធូរមែនតើបងប្អូនណាតម្លៃធូរមែនតើជាមួយនឹង Lexus RX 300បងប្អូនបាទមកមើលគ្រឿងជាប់មកមើលសាច់អញ្ចឹងណាមកមើលគ្រឿងជាប់សាច់អញ្ចឹងហើយពិសេសជាមួយនឹងម៉ាស៊ីនត្រជាក់បាទខាងក្រោយបងប្អូនបាទយូរត្រជាក់លឿនណាស់បងប្អូនបាទចំខែក្តៅចេះទៀតបាទបើកភ្លៀងត្រជាក់ភ្លៀងបងប្អូនណាបាទអត់ទុកយូរទេអត់ចាំយូរទេបងប្អូនម៉ាស៊ីនត្រជាក់មុខក្រោយស្អាតបាទសាច់តាប់ឡូនេះយើងលេងជាមួយនឹងកាមេរ៉ាតាប់ឡូហើយបងប្អូនណាបាទកាមេរ៉ាតាប់ឡូហើយមកស្អាតបាទស្រោមចង្កូតពងចង្កូតបាទហើយជាមួយនឹងដៃលេខបាទលេខហ្វមីកាហើយបាទមកញ៉េ touch screen ឯនៅទាំងអស់បងប្អូនណាបាទប្រភេទអេក្រង់ touch ឯនៅទាំងអស់បងប្អូនបាទហើយគ្រឿងក្នុងខ្ចីនោះបងប្អូនអើយបាទគ្រឿងក្នុងខ្ចីបាទហើយមកមើលតែមតិកបងប្អូនបាទតែមតិកលេខកូតតែមឯនៅស្អាតបងប្អូនណាបាទហើយ
សបកថ្មីទាំងអស់បងបាទសបកថ្មីទាំងអស់តែម្ដងណាបាទសបកថ្មីថ្មីទាំងអស់បាទក្រោយមើលក្លុកកលៀតបងប្អូនបាទមើលក្លុកកលៀតបាទខ្ចីបាទខ្ញុំធានាថាពុកម៉ែបងប្អូនបាទទិញហើយយកទៅជិះទិញហើយយកទៅប្រើបាទសម្រាប់ប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទប្រភេទឡានសំណុំគ្រឿងក្នុងខ្ចីបាទតែមិននៅសំណុំមួយជុំបងប្អូនណាបាទតែមិននៅសំណុំមួយជុំបាទបាទបងប្អូនមកឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងគូតក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញគូតក្រោយទៀតហើយបងប្អូនណាបាទមកបង្ហាញគូតក្រោយទៀតហើយបាទភ្លីសាច់ដែកបាទក្លុកកលៀតក្រោយបាទហើយមកមើលភ្លីបាទគ្រឿងជាប់គ្រឿងក្នុងនេះបាទស្អាតស្អាតណាស់បងប្អូនអើយបាទគ្រឿងជាប់គ្រឿងក្នុងក្លុកកលៀតណាហើយមើលទៅខាងក្នុងវិញតលាយមែនតែនបាទជាមួយនឹងលុយស៊ី RX 300តលាយមែនតែនបាទដូចខ្ញុំបញ្ជាក់អញ្ចឹងបាទគឺស្រុកខ្មែរយើងគឺពេញនិយមខ្លាំងបំផុតគឺប្រភេទលុយស៊ី RX 300ហ្នឹងតែម្ដងបាទឥឡូវហ្នឹងគឺឃ្លាំងទិញចូលបានច្រើនគ្រឿងបងប្អូនណាបាទខ្ញុំបញ្ជាក់អញ្ចឹងបាទឃ្លាំងទិញចូលបានច្រើនគ្រឿងមែនតែនហើយលក់ក្នុងតម្លៃធូរធូរទេបងប្អូនណាបាទលក់ក្នុងតម្លៃធូរធូរទេបងប្អូនបាទបាទពុកម៉ែបងប្អូនបាទឥឡូវមកមើលជាមួយនឹងម៉ាស៊ីនបងប្អូនណាបាទម៉ាស៊ីនកំពុងតែឆេះបងប្អូនអើយម៉ាស៊ីនឆ្នេះឆេះស្ងាត់មែនតើបងប្អូនណាបាទម៉ាស៊ីនឆេះស្ងាត់មែនតើនៅភ្លីសាច់ដែកគ្រឿងជាប់ប្រព័ន្ធភ្លើងហើយម៉ាស៊ីនអត់មានសើមអត់មានជ្រាបទេបងប្អូនណាម៉ាស៊ីនអត់មានសើមអត់មានជ្រាបទេណាម៉ាស៊ីនស្ងួតបាទអត់មានហុយអត់មានហុយទេបាទម៉ាស៊ីនស្ងួតបាទអត់មានហុយអត់មានហុយទេបាទអញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់ពេញចិត្តជាមួយនឹងលុយស៊ី RX 300ណាបាទចាប់អារម្មណ៍អាចមកមើលបានប្រភេទឡានសំណុំឡានម្ចាស់អ្នកប្រើផ្ទាល់ដែលទើបតែទិញបានទេបងប្អូនបាទបាទទើបតែទិញបានទេបាទហើយជាមួយនឹងទឹកថ្នាំសាច់ដែកមកជុំតែមិននៅសំណុំគ្រឿងក្នុងស្អាតបាទលេងតបតែឲ្យមកស្អាតឡាននេះពុកម៉ែបងប្អូនចាំតែទិញហើយយកទៅជិះបានបាទទិញហើយយកទៅប្រើបានបាទចឹងខ្ញុំបាទសូមអរគុណអ៊ំពូមីងបាទលោកយាយលោកតាបាទតែងតែគ្រប់គ្រងបាទតែងតែជួយចុច Like និង Share រាល់វីដេអូរបស់ខ្ញុំបាទផងដែរបាទសូមអរគុណបាទ